នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះដែរយើងខ្ញុំនៅមានសេចក្តីរាយការណ៍នឹងបទវិភាគថ្មីសំខាន់ពីរទៀតទី1ជាបទវិភាគផ្ដោតលើជំហររបស់លោកសំរងស៊ីដែលចង់វិលចូលកម្ពុជាវិញចំពេលដែលហ៊ុនសែនប្រកាសលុបចោលការរារាំងដែលថាមិនឲ្យលោកសំរងស៊ីវិលចូលកម្ពុជាវិញនោះលោកសាស្ត្រាចារ្យអែមសវណ្ណារាបំភ្លឺជូនពិស្ដារអំពីករណីនេះទី2ក៏ថ្មីដែរផ្ដោតអំពីភាពខុសគ្នានៃអត្តសញ្ញាណបុគ្គលិកលក្ខណៈរបស់ខ្មែរកម្ពុជាក្រោមដែលខុសពីជនជាតិយួនវៀតណាមលោកអនុបណ្ឌិតសឿនជំជួនផ្ដល់ព័ត៌មានសំខាន់ជូនជ្រាបជាដំណឹងដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះទៅតាមលំដាប់ដោយមេត្រីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះនាងខ្ញុំសៅម៉ាសូមជូនខ្លឹមសារពិស្ដារទៅតាមលំដាប់ដូចតទៅទីបំផុតទៅលោកហ៊ុនសែនបានបញ្ជាឲ្យលុបចោលនៅបំរាមដែលរារាំងការវិលចូលស្រុកវិញរបស់លោកសំរងស៊ីដែលបាននិរទេសខ្លួនកាលពីចុងឆ្នាំ2015នៅក្នុងសេចក្តីសម្រេចថ្មីមួយកាលពីថ្ងៃពុធទី14ខែមិថុនាឆ្នាំ2017ដោយយោងតាមបញ្ជារបស់លោកហ៊ុនសែនទីស្តីការគណៈរដ្ឋមន្ត្រីបានប្រាប់ទៅអគ្គស្នងការនគរបាលជាតិលោកនេតសាវឿននិងអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកសុកផលថារដ្ឋាភិបាលបានសម្រេចលុបចោលសេចក្តីសម្រេចហាមឃាត់លោកសំរងស៊ីមិនឲ្យចូលស្រុកនោះហើយប៉ុន្តែក្នុងសេចក្តីសម្រេចនោះគណៈរដ្ឋមន្ត្រីមិនបានបញ្ជាក់ពីមូលហេតុនៃការលុបចោលបំរាមនេះនោះទេនៅក្នុងបទសម្ភាសន៍មួយកាលពីយប់ថ្ងៃទី13ខែមិថុនាឆ្នាំ2017លោកសំរងស៊ីបានអះអាងថាលោកព្យាយាមរកមធ្យោបាយវិលត្រឡប់មកកម្ពុជាវិញឲ្យបានមុនបោះឆ្នោតឆ្នាំ2018ដើម្បីប្រកួតប្រជែងជាមួយលោកហ៊ុនសែនគឺចូលរួមឃោសនារកសម្លេងឆ្នោតឲ្យគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី18ខែតុលាឆ្នាំ2016ទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ជាទៅគ្រប់អាកាសយានដ្ឋានអន្តរជាតិគ្រប់ច្រកទ្វារអន្តរជាតិឲ្យត្រៀមទប់ស្កាត់ដាច់ខាតមិនឲ្យលោកសំរងស៊ីធ្វើដំណើរមកកម្ពុជាបានឡើយ CMN ទម្លាយអាតកំបាំងបណ្ដុំអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋបារម្ភអំពីផលប៉ះពាល់អាចចេញពីគម្រោងទំនប់វារីអគ្គិសនីប៉ាក់បេងនិងស្នើជាថ្មីឲ្យរដ្ឋាភិបាលឡើយបញ្ឈប់គម្រោងនេះជាបន្ទាន់នៅក្នុងសន្និសីទសារព័ត៌មានមួយនៅរាជធានីភ្នំពេញកាលពីថ្ងៃពុធទី14ខែមិថុនាវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជានិងអង្គការសម្ព័ន្ធទន្លេកម្ពុជាដែលមានសមាជិកចំនួន52ប្រចាំកម្ពុជាបានអំពាវនាវឲ្យរដ្ឋាភិបាលឡាវបញ្ឈប់គម្រោងសាងសង់ទំនប់ប៉ាក់បេងស្ថិតនៅក្នុងស្រុកប៉ាក់បេងខេត្តឧត្តមស័យប៉ែកខាងជើងប្រទេសឡាវក្នុងសន្និសីទនោះនាយកប្រតិបត្តិវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកទឹកសវណ្ណារាមានប្រសាសន៍ថាក្រុមអង្គការសង្គមស៊ីវិលស្នើឲ្យផ្អាកគម្រោងទំនប់វារីអគ្គិសនីនេះដោយថាទំនប់វារីអគ្គិសនីចំនួន2កាលពីលើកមុនឡើយមិនបានគោរពតាមនីតិវិធីជូនដំណឹងពីគ្រោះយោបល់និងសិក្សាពីផលប៉ះពាល់ទេលោកបន្តថាបើតាមកិច្ចព្រមព្រៀងទន្លេមេគង្គឆ្នាំ1995គឺឡាវត្រូវតែគោរពតាមនីតិវិធីជូនដំណឹងនេះដាច់ខាតនិងមិនត្រូវបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋនិងប្រទេសជិតខាងឡើយពីដែលអាពីMCAហើយនឹងគឺជានីតិវិធីមួយនៅក្នុងកិច្ចព្រមព្រៀងមេគង្គឆ្នាំ1995ដែលតម្រូវឲ្យរដ្ឋជាភាគីនៃអន្តរជាតិថាកិច្ចព្រមព្រៀងមេគង្គឲ្យគោរពតាមមុនធ្វើការអនុវត្តទំនុកលើទូមេនៃទន្លេមេគង្គជាគោលនយោបាយយើងវិញស្នើឲ្យការបញ្ឈប់គម្រោងអភិវឌ្ឍនៅលើវិស័យនេះហើយស្នើឲ្យខាងទីឡាវក៏ឲ្យគោរពតាមនីតិវិធីនៃការជួយដំណើរការគម្រោងរបស់ជាមួយនឹងកិច្ចព្រមព្រៀងនាយិកាប្រតិបត្តិសមាគមថែរក្សាបរិស្ថាននិងវប្បធម៌លោកស្រីលុយរស្មីមានប្រសាសន៍លើកឡើងថានីតិវិធីជូនដំណឹងជាមុនសម្រាប់ទំនប់ប៉ាក់បេងនេះគឺភាគីឡាវនៅមានភាពអន់ខ្សោយការលើកឡើងដូចនេះដោយលោកស្រីថាភាគីឡាវមិនបានផ្សព្វផ្សាយព័ត៌មានសំខាន់ទៅដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងច្បាស់គ្មានការចូលរួមពីភាគីពាក់ព័ន្ធនិងតំណាងសហគមន៍រងគ្រោះហើយគ្មានការវិតម្លៃពីផលប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីខ្ញុំអាចនិយាយតាមថា PPCTV សម្រាប់ការដីនេះមានលក្ខណៈគេហៅគូប្រសិទ្ធថាមានគុណភាពអត់ខ្សោយអត់មានប្រសិទ្ធភាពអ្វីដែលខ្ញុំនិយាយចឹងគឺយើងយោងទៅលើលក្ខណៈមួយចំនួនទី1គឺតកតងទៅនឹងការចែករំលែកព័ត៌មានតកតងទៅនឹងទំនុកប៉ាក់បេង
ក្រុមតំណាងសហគមន៍នៅតំបន់ទន្លេសាបនិងទន្លេមេគង្គក៏បានលើកឡើងពីក្តីបារម្ភរបស់ពួកគេដោយថាសហគមន៍នឹងរងផលប៉ះពាល់ជាច្រើនដូចជាបញ្ហាបរិស្ថានបាត់បង់ជម្រកត្រីសត្វផ្សោតថយចុះបាត់បង់ប្រភពទឹកប៉ះពាល់ដល់ជីវៈចម្រុះនិងប្រព័ន្ធអេកូឡូស៊ីទោះបីជាមានការស្នើឡើងជាបន្តបន្ទាប់អំពីការផ្អាកគម្រោងបាក់បេងនេះក៏ដោយលោកទឹកសវណ្ណរាថាពុំទាន់មានការឆ្លើយតបវិជ្ជមានណាមួយទេដោយថាឡើយនៅតែបន្តសាងសង់ទំនប់ថ្មីនេះដដែលកាលពីខែកុម្ភៈឆ្នាំ2017កន្លងទៅអង្គការចំនួន27ក៏ធ្លាប់បានស្នើឲ្យផ្អាកគម្រោងទំនប់បាក់បេងលើទួលមេនៃដងទន្លេមេគង្គនេះម្ដងហើយដោយពួកគេបារម្ភអំពីផលប៉ះពាល់លើប្រព័ន្ធជីវៈចម្រុះប្រភពទឹកធនធានជលផលព្រៃលិចទឹកនៅតំបន់ទន្លេសាបនិងកសិកម្មនៅក្នុងខេត្តមួយចំនួននៅកម្ពុជាក៏ដូចជាសហគមន៍នៅប្រទេសថៃក្រុមអង្គការសង្គមស៊ីវិលក៏បានអំពាវនាវឲ្យរដ្ឋាភិបាលឡាវសិក្សាផ្នែកបច្ចេកទេសនិងផលប៉ះពាល់ឲ្យបានស៊ីជម្រៅដោយយ៉ាងហោចណាស់10ឆ្នាំមុននឹងសាងសង់ទំនប់ថ្មីនេះសូមជម្រាបដែរថាទំនប់វារីអគ្គិសនីបាក់បេងជាគម្រោងទី3របស់រដ្ឋាភិបាលឡាវបន្ទាប់ពីគម្រោងទី1ឈ្មោះសាយ៉ាបូរីកាលពីឆ្នាំ2011និងគម្រោងទី2ដនសហុងនៅឆ្នាំ2016គម្រោងថ្មីស្ថិតនៅក្នុងខេត្តឧត្តមស្័យប៉ែកខាងជើងប្រទេសឡាវនិងមានចម្ងាយ1423គីឡូម៉ែត្រពីប្រទេសកម្ពុជាដោយអាចផលិតថាមពលអគ្គិសនីដល់ទៅ912មេហ្គាវ៉ាត់វិទ្យុ CMN បម្រើប្រជាជាតិខ្មែរពាក់ព័ន្ធជាមួយនឹងគណៈបកប្រឆាំងវិញបានស្នើឲ្យរដ្ឋាភិបាលបំភ្លឺជាថ្មីអំពីមូលហេតុដែលនៅតែបន្តឲ្យក្រុមហ៊ុនមួយធ្វើអាជីវកម្មបូមខ្សាច់នៅខេត្តកោះកុងដោយថាការស្នើសុំនេះដើម្បីទប់ស្កាត់អំពើពុករលួយពីសំណាក់មន្ត្រីខិលខូចកាលពីចុងឆ្នាំ2016ក្រសួងរាយនឹងធម្មពលបានចាត់វិធានការផ្អាកការនាំចេញខ្សាច់ទៅលក់នៅក្រៅប្រទេសជាបណ្ដោះអាសន្នបន្ទាប់ពីអង្គការសង្គមស៊ីវិលរកឃើញថាការនាំខ្សាច់ចេញទៅលក់នៅក្រៅប្រទេសមានអំពើពុករលួយបាត់បង់ថវិកាជាតិរាប់សិបលានដុល្លារនៅក្នុងលិខិតមួយច្បាប់របស់ប្រធានក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកសុនឆៃតាមរយៈប្រធានរដ្ឋសភាលោកសុនឆៃបានស្នើទៅរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកសុយសែមបំភ្លឺអំពីការបន្តអាជីវកម្មខ្សាច់បង្ហាញឯកសារពាក់ព័ន្ធដើម្បីពង្រឹងគណនេយ្យភាពជំរះមន្ទិលសង្ស័យថាអាចមានអំពើពុករលួយព្រមទាំងជៀសវាងការភ័ន្តច្រឡំអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកដិតទីណាអះអាងថាក្រសួងមិនទាន់បានទទួលលិខិតរបស់តំណាងរាស្ត្រគណៈបកប្រឆាំងដែលស្នើដោយលោកសុនឆៃនៅឡើយនោះទេគិតត្រឹមថ្ងៃទី14ខែមិថុនាឆ្នាំ2017ប៉ុន្តែអ្នកនាំពាក្យរូបនេះបានបញ្ជាក់ថាក្រសួងនឹងសហការបំភ្លឺជុំវិញការស្នើនេះបើទោះបីជាកន្លងទៅក្រសួងធ្លាប់រងពីការចោទប្រកាន់ថាមានអំពើពុករលួយក៏ដោយការយល់មិនគ្រប់គ្រាន់ឬមួយក៏ចេតនាដែលចង់យឺតពណ៌ក្រសួងយើងនេះគឺកើតមានតាំងពីដើមមកហើយយើងតែងតែបានខំប្រឹងបញ្យល់បន្តរហូតទៀតមកប៉ុន្តែយើងនៅបន្តបញ្យល់តទៅទៀតអត់មានបញ្ហាទេនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យបានលើកឡើងថាការជំរុញរបស់តំណាងរាស្ត្រគណៈបកប្រឆាំងលោកថាគឺជាកត្តាជំរុញឲ្យមានដំណាភាពទប់ស្កាត់អំពើពុករលួយលោកសុនជ័យបានបន្តថាក្រសួងគួរតែហ៊ានលាតត្រដាងការពិតដើម្បីផ្ដល់ជំនឿដល់សាធារណជនបើខ្លួនមិនបានជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវដោយការបែកធ្លាយកន្លងទៅនោះទេយើងគិតទៅតាមជារដ្ឋសាមញ្ញឬក៏សហគមន៍នឹងគាត់ងាយទទួលបានទេបើមិនទៅសូម្បីតែតំណាងរាស្ត្រនឹងក៏គាត់មិនទទួលបាននៅឯព័ត៌មានឬក៏ឯកសារនឹងផងហ្នឹងបាទអញ្ចឹងខ្ញុំថាដើម្បីចូលរួមចំណែកនៅក្នុងដំណើរការធ្វើកំណែតម្រង់ការគ្រប់គ្រងធនធានខ្សាច់របស់ក្រសួងរាយនឹងធម្មពលខ្ញុំថាការផ្សព្វផ្សាយកិច្ចព្រមព្រៀងឬក៏ប្រភេទអាជ្ញាប័ណ្ណឬក៏ព័ត៌មានពាក់ព័ន្ធជាមួយនឹងការផ្ដល់សិទ្ធិនៅក្នុងការធ្វើអាជីវកម្មខ្សាច់ហ្នឹងខ្ញុំគិតថាជាចំណុចមួយដ៏សំខាន់នៅក្នុងការងាររបស់ក្រសួងរាយធម្មពលសូមរំលឹកដែរថាកាលពីចុងឆ្នាំ2016រដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកសុយសែមធ្លាប់ចូលទៅបំភ្លឺនៅមន្ទីររដ្ឋសភាតបតាមសំណើរបស់តំណាងរាស្ត្របកប្រឆាំងម្ដងហើយក្រោយពីអង្គការសង្គមស៊ីវិលរកឃើញថាការនាំខ្សាច់ទៅលក់នៅប្រទេសសិង្ហបុរីមានអំពើពុករលួយធ្វើឲ្យបាត់បង់ថវិកាជាតិច្រើនលានដុល្លារប៉ុន្តែករណីនេះត្រូវបានក្រសួងច្រានចោលស្ដាប់ CMN ដឹងការពិត
រឿងរ៉ាវដែលឡែកមួយទៀតគឺគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាដែលហៅកាត់ថាកសកបានឲ្យដឹងថាស្ថាប័ននេះនឹងធ្វើការពង្រឹងសមត្ថភាពអង្គការដៃគូនៅភ្នំពេញនិង10ខេត្តផ្សេងទៀតដោយសហការជាមួយរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធដើម្បីធ្វើការអភិវឌ្ឍតាមមូលដ្ឋានប្រកបដោយចីរភាពក្រុមអង្គការសង្គមស៊ីវិលដែលត្រូវពង្រឹងនៅក្នុងខេត្តទាំង10រួមមានខេត្តរតនគិរីស្ទឹងត្រែងក្រចេះបាត់ដំបងសៀមរាបខេត្តព្រះសីហនុនិងខេត្តកំពតជាដើមគណៈគម្រោងនេះនឹងចាប់ផ្ដើមអនុវត្តពីថ្ងៃទី1ខែមេសាឆ្នាំ2017ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2020ក្រោមជំនួយពីសហភាពអឺរ៉ុបនិងអង្គការ Brand of the World ចំនួន$1.6 លាននាយកប្រតិបត្តិគណៈកម្មាធិការប្រតិបត្តិដើម្បីកម្ពុជាលោកសឿនសរឿនបានថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃទី14ខែមិថុនាថាគម្រោងពង្រឹងអង្គការសង្គមស៊ីវិលសម្រាប់អភិវឌ្ឍតាមបែបប្រជាធិបតេយ្យប្រកបដោយចីរភាពនៅកម្ពុជាមានគោលដៅ5ចំណុចរួមមានការពង្រឹងការសហការត្រីភាគីមានអង្គការសង្គមស៊ីវិលរដ្ឋនិងវិស័យឯកជនការកសាងសមត្ថភាពមន្ត្រីអង្គការសង្គមស៊ីវិលបង្កើនប្រព័ន្ធគៀងគរហិរញ្ញប្បទានដែលកំពុងប្រតិបត្តិការនៅក្នុងខេត្តនីមួយៗពង្រឹងការស្រាវជ្រាវតស៊ូមតិជំរុញទៅរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធជួយដោះស្រាយបញ្ហាប្រឈមនានាជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពលោកសរឿនមានជំនឿថាគម្រោងនេះនឹងជួយពង្រឹងសមត្ថភាពអង្គការសង្គមស៊ីវិលនៅរាជធានីភ្នំពេញក៏ដូចជាខេត្តចំនួន10ឲ្យចេះធ្វើការងារសហការគ្នាល្អជាមួយស្ថាប័នរដ្ឋនិងស្ថាប័នឯកជនដើម្បីការងារអភិវឌ្ឍប្រទេសកម្ពុជាប្រកបដោយចីរភាពនិងមានអភិបាលកិច្ចល្អនៅតាមមូលដ្ឋានបានពិតប្រាកដលើពីនេះលោកសរឿនបានអះអាងថាបើមានគម្រោងនេះទទួលបានផលវិជ្ជមាននោះអង្គការរបស់លោកនឹងបន្តពង្រឹងនិងអនុវត្តឲ្យបានទូទាំង25រាជធានីខេត្តតែម្ដងនៅពេលណាដាក់វិស័យឯកជនសង្គមស៊ីវិលនិងរដ្ឋធ្វើការជាមួយគ្នាតាំងពីកម្រិតគោលនយោបាយកម្រិតផែនការរហូតដល់ការអនុវត្តជាក់ស្ដែងនោះខ្ញុំគិតថាបញ្ហាទាំងឡាយនៅស្រុកខ្មែរនឹងអាចត្រូវបានដោះស្រាយប៉ុន្តែសំខាន់ថាតើថ្នាក់សង្គមស៊ីវិលនឹងមានសមត្ថភាពប៉ុណ្ណាហើយនឹងស្ម័គ្រចិត្តធ្វើការជាមួយរដ្ឋប៉ុណ្ណាជាមួយវិស័យឯកជនប៉ុណ្ណាហើយរដ្ឋមានឆន្ទៈនយោបាយក្នុងការបើកចំហឲ្យសង្គមស៊ីវិលគ្រប់វិស័យគ្រប់និន្នាការនឹងអាចធ្វើការជាមួយនឹងរដ្ឋបានឬក៏របៀបធ្វើការមួយចំនួនដែលមិនបានជំរុញឲ្យមានការចូលរួមយ៉ាងសកម្មនឹងអាចកែសម្រួលបានអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានប្រតិបត្តិគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យថ្នាក់ក្រោមជាតិលោកងាន់ចម្រើនដែលចូលរួមវេទិកាកាលពីថ្ងៃដដែលនោះបានគាំទ្រនឹងគម្រោងនេះដោយថារដ្ឋាភិបាលត្រូវការសហការជាមួយអង្គការសង្គមស៊ីវិលទៅធ្វើឲ្យកម្ពុជាទទួលបានអភិបាលកិច្ចល្អស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលលោកចម្រើនបានប្រាប់ទៅស្ថាប័នជាតិដែលពាក់ព័ន្ធត្រូវសហការធ្វើការល្អជាមួយនឹងអង្គការសង្គមស៊ីវិលតាំងពីចាប់ផ្ដើមរហូតដល់បញ្ចប់គម្រោងនេះទើបទទួលបានផលវិជ្ជមានការរៀបចំពង្រឹងភាពដៃគូដ៏ល្អប្រសើរនេះនោះប្រហែលជាពាក់ព័ន្ធជាមួយនឹងការខិតខំបែងចែកការទទួលខុសត្រូវបានច្បាស់លាស់ទាំងដៃគូទាំងអស់ការបែងចែកនេះមានលក្ខណៈច្បាស់លាស់ហើយមានតុល្យភាពទាំងក្នុងការរៀបចំធ្វើផែនការក៏ដូចជាការអនុវត្តនិងការព្រួតតាមដានក្រោយការអនុវត្តផងដែរដូច្នេះជាមួយនឹងដែររដ្ឋបាលអ្នកក្រៅជាតិក៏គប្បីគិតបញ្ហានេះថាចាត់ទុកបញ្ហានេះជាបញ្ហាសំខាន់របស់ខ្លួនដែរដើម្បីថាធានាបាននៅរាល់ថាការរួមគ្នាអភិវឌ្ឍនៅថាមូលដ្ឋានរបស់ខ្លួនអ្នកប្រឹក្សាឯករាជ្យផ្នែកសិទ្ធិមនុស្សលោកឈុនប៊ុនសាក់យល់ថាគម្រោងនេះគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជានឹងជួយឲ្យកម្ពុជាទទួលបានការអភិវឌ្ឍប្រកបដោយចីរភាពហើយអាចជួយទប់ស្កាត់កុំឲ្យមានមន្ត្រីថ្នាក់ក្រោមជាតិចាយលុយខ្ជះខ្ជាយផងដែរលោកស៊ុនប៊ុនសាក់ឲ្យដឹងទៀតថាបរដ្ឋាភិបាលនឹងសហការល្អជាមួយនឹងអង្គការសង្គមស៊ីវិលដើម្បីអនុវត្តគម្រោងនេះឲ្យមានប្រសិទ្ធភាពនោះទេនឹងធ្វើឲ្យសាធារណជនកាន់តែយល់ច្បាស់ពីការដឹកនាំរបស់រដ្ឋាភិបាលហើយអាចធ្វើឲ្យគណៈបកកាន់អំណាចបាត់បង់ការគ្រប់គ្រងផងដែរលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះដែលរាយការណ៍ជូនដោយនាងខ្ញុំសៅម៉ាសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនេះជាវិទ្យុ CMN ផ្សាយពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងកំពុងស្ដាប់នេះចាប់តែត្រឹមនេះប៉ុន្តែយើងខ្ញុំនៅមានបទយកការពីទៀតដែលនឹងផ្សាយជូននាពេលបន្តិចទៀតនេះសូមអញ្ជើញតាមដានស្ដាប់ដោយមេត្រីបទសម្ភាសន៍
លោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានប្រជាពលរដ្ឋខ្មែរចាត់ទុកថាជាអ្នកនយោបាយហ៊ានរិះគន់រដ្ឋាភិបាលឥតសំចៃមាត់នោះគឺថាថ្មីនេះលោកបានប្រកាសថាលោកនឹងវិលត្រឡប់ចូលកម្ពុជាវិញនៅមុនការបោះឆ្នោតឆ្នាំ2018ដើម្បីនឹងចូលរួមប្រកួតប្រជែងយកតំណែងនាយករដ្ឋមន្ត្រីពីហ៊ុនសែនប៉ុន្តែលោកសំរងស៊ីទាមទារឲ្យហ៊ុនសែនបញ្ឈប់ការរារាំងមិនឲ្យលោកវិលចូលប្រទេសវិញនោះដើម្បីចង់ដឹងអំពីទស្សនវិភាគរបស់អ្នកឯករាជ្យទៅលើជំហររបស់លោកសំរងស៊ីដែលចង់វិលចូលកម្ពុជាវិញនេះដែលយកព័ត៌មាននៃវិទ្យុ CMN កញ្ញាបញ្ញភាថ្មីនេះបានសម្ភាសន៍លោកសាស្ត្រាចារ្យអែមសវណ្ណរាអ្នកវិភាគនយោបាយនៅកម្ពុជាដែលមានខ្លឹមសារពិស្ដារដូចតទៅចាលោកពូមានចំនួនចង់ដឹងថាតើហេតុអ្វីបានជារដ្ឋាភិបាលរបស់លោកហ៊ុនសែនទម្លាក់ជំហរដែលហាមឃាត់លោកសំរងស៊ីមិនឲ្យចូលប្រទេសនេះចាបើយើងនិយាយពីផ្លូវច្បាប់កណ្ដាលវិសិនបើរដ្ឋាភិបាលនៅតែហាមឃាត់លោកសំស៊ីចូលស្រុកបានន័យថារដ្ឋាភិបាលសិទ្ធិពលរដ្ឋកម្ពុជាមិនឲ្យមានបច្ចេកទេសឬក៏ដែរនេះជាសិទ្ធិមួយដែលពលរដ្ឋកម្ពុជាទទួលយកបានហើយដែលយើងមានការអាចមានការជួយសង្កត់ឬក៏កដាសម្ពាធពីសហអន្តរជាតិអាចលើកយកបញ្ហានៃការហាមឃាត់សេរីភាពដល់លោកសំស៊ីទី1នៅទីរដ្ឋាភិបាលចង់មើលឃើញតែពេលបោះឆ្នោតហើយថ្មីតើលោកសំស៊ីមានក្លាហានមានភាពក្លាហាននៅក្នុងការចូលមកកម្ពុជាអត់ទេបើលោកសំស៊ីអត់ចូលមកដោយអ្វីដែលលោកជំនួសជាមួយបណ្ដាញជាអាស៊ីសេរី VA ទេបានន័យថាគេអាចបន្សាបឥទ្ធិពលគាត់បានប៉ុន្តែបើសិនបើចិត្តបោះឆ្នោតបានលុបអាហ្នឹងគឺពាក់ព័ន្ធទៅនឹងធ្វើឲ្យគាត់នឹងអាចរឹតតែមានឥទ្ធិពលអញ្ចឹងហើយគេធ្វើឆ្លោះប្រចាំងពីឲ្យអ្នកដែលគ្រប់គ្រងនៅក្នុងកម្ពុជាដែលគ្រប់គ្រងលោកសំស៊ីនឹងមើលឃើញថាលោកសំស៊ីនឹងមិនក្លាហានទេអានេះជាភាពមួយដែលគេអាចដាក់លក្ខខណ្ឌដែលឲ្យអ្នកគ្រប់គ្រងមើលឃើញមានមេដឹកនាំនយោបាយមួយនេះជាភាពខ្លាំងរបស់គណៈបកកណ្ដាលមួយដែរអញ្ចឹងទេនៅក្នុងបច្ចុប្បន្ននេះលោកសំស៊ីមិនអាចវិលមកបានទេគាត់មិនហ៊ានមកទេពីព្រោះនេះគ្រាន់តែជាការលើកលែងគេហៅថាការហាមឃាត់ដោយច្បាប់នៃការហាមឃាត់ឬក៏ក្រុមហ៊ុនអាកាសចរអន្តរជាតិនានាឬឯកជននានាអាចមានសិទ្ធិលក់សំបុត្រទៅឲ្យលោកសំស៊ីប៉ុន្តែមិនមែនមានន័យថាលើកលែងទោសលោកសំស៊ីទេអានេះយើងនិយាយអត់គណៈលោកសំស៊ីចូលមកលោកនៅប្រឈមឬក៏ហៅថានៅទទួលខុសត្រូវនៅផ្នែកតុលាការផ្នែកច្បាប់ទៅទៀតបាទចាត្រង់ចំណុចនេះតើអាចជាល្បិចនយោបាយគណៈបកកណ្ដាលអំណាចទេហើយតើល្បិចនយោបាយនេះមានផលប្រយោជន៍ខ្លាំងកម្រិតណាដែរចាលោកពូដូចខ្ញុំលើកឡើងថាបើយើងគិតអ្នកនយោបាយគឺគេធ្វើនយោបាយជានិច្ចកាលយើងហៅថាមានល្បិចទេបើអត់ល្បិចគេមិនធ្វើទេដើម្បីមានព្រៀបអ្នកលើពលអ្នកនយោបាយផ្សេងទៀតត្រូវមានល្បិចនីតិវិធីឬក៏តាក់ទងយុទ្ធសាស្ត្រផ្សេងៗទៅលើគូបដិបកគូប្រឆាំងជាងទៀតដូចកណាបើសិនបើគេហៅលើកលែងការហាមឃាត់ការវិលចូលរបស់លោកសំស៊ីមកទីមួយគឺគេចង់បញ្ជាក់ថាគាត់ហ៊ានអត់ឲ្យអ្នកគ្រប់គ្រងមើលអំពីភាពក្លាហានរបស់គាត់ទីពីរអាចមើលឃើញអំពីគេហៅថានៅពេលគាត់ចូលមកគឺគាត់ប្រឈមនឹងការចាប់ខ្លួនអញ្ចឹងកន្លែងនេះឯងជាបញ្ហាដែលគណៈបកកណ្ដាលអំណាចជាអាចលើកឡើងដើម្បីបន្សាបឥទ្ធិពលអ្នកនយោបាយមេអតីតមេដឹកនាំបកប្រឆាំងបានហើយបាទសំណួរមួយទៀតលោកពូតើវាអាចមកពីកម្លាំងនៃគណៈបកសង្គ្រោះជាតិដែលថ្មីនេះក៏គណៈបកសង្គ្រោះជាតិបានបណ្ដាមេឃុំជាច្រើនពីគណៈបកប្រជាជនកម្ពុជាហើយភាគរយដែលគណៈបកសង្គ្រោះជាតិអាចនេះក៏មានដែរសម្រាប់ឆ្នាំក្រោយហ្នឹងអញ្ចឹងតើក្នុងគោលបំណងនេះអាចថាលោកនាយករដ្ឋមន្ត្រីគាត់ចង់ធ្វើឲ្យស្ថានភាពកាន់តែធូរស្រាលដើម្បីមានការផ្ទេរអំណាចមួយដល់ត្រឹមត្រូវហើយមានលក្ខណៈប្រជាធិបតេយ្យទេចា៎ខ្ញុំអត់គិតដូចគ្នាថារដ្ឋាភិបាលមានទស្សនៈឬក៏ការលើកលែងបន្ទូបន្ថយស្ថានភាពទេព្រោះអានេះគេចង់ឲ្យលោកសំស៊ីប្រឈមនឹងផ្លូវច្បាប់ទទួលខុសត្រូវចំពោះមុខច្បាប់បើមិនបើលោកសំស៊ីអត់ចូលទេអានេះគឺគាត់ពុំមានលទ្ធភាពគ្រប់គ្រាន់ប្រឡូកនៅក្នុងឆាកនយោបាយបានដោយអ្នកនយោបាយផ្សេងទេហើយដែលខ្ញុំគិតគឺលោកសំស៊ីនឹងមិនវិលចូលមកកម្ពុជាមុនការបោះឆ្នោតទេដោយសារតែស្ថានភាពបច្ចុប្បន្នឬក៏តាមការសម្ភាសរបស់លោកសំស៊ីក៏ដាក់លក្ខខណ្ឌតតែនៅក្នុងករណីមួយចំនួនដែលមានការធានាមានអីច្រើនអញ្ចឹងហើយករណីខ្ញុំគិតថាលោកសំស៊ីនឹងមិនវិលចូលមុនបោះឆ្នោតហើយស្ថានភាពនេះក៏មិនជាគេហៅថារបត់ឬក៏ចំណុចនៃការបន្ធូរបន្ថយស្ថានភាពនយោបាយដែរគេធ្វើនេះគឺគេគ្មានខ្ញុំគិតថាគណៈបកកណ្ដាលអំណាចគ្មានការបន្ធូរបន្ថយឬក៏យោគយល់ទៅលើអតីតមេដឹកនាំគណៈបកប្រឆាំងទេបាទពី
ពីការឧបមាមួយបើសិនជាគាត់មកវិញតែគាត់ដឹងតែចូលពន្ធនាគារដោយប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីអញ្ចឹងតើសហគមន៍អន្តរជាតិអាចលុកដៃរឿងនេះឬក៏គាត់នឹងមានរបៀបណាដើម្បីឲ្យលោកសំរងស៊ីអាចបន្ធូរបន្ថយទោសឬក៏លោកសំរងស៊ីត្រូវដូចជាអ្នកទស្សនយោបាយដទៃដែលត្រូវការកម្លាំងពីគណៈបក្សសង្គ្រោះជាតិអាចដឹកនាំរដ្ឋាភិបាលមួយហើយធ្វើឲ្យប្រព័ន្ធតុលាការរដ្ឋាភិបាលមួយមានភាពឯករាជ្យនិងដោះលែងអ្នកទស្សនយោបាយដែលរងភាពអយុត្តិធម៌ចា៎លោកសំស៊ីនៅក្នុងករណីលោកអាចវិលបានប៉ុន្តែបញ្ហាប្រឈមផ្លូវច្បាប់នៅតែទទួលខុសត្រូវបានថានៅក្នុងករណីមួយចំនួននៅពេលដែលស្ថានភាពគណៈបកអាចគេហៅថាបញ្ហាវឹកវរឬក៏បាត់មេដឹកនាំឬករណីណាមួយដែលចៃដន្យពីបញ្ហាណាមួយដែលឈានទៅដល់ការរំលាយគណៈបកអានេះខ្ញុំគិតថាលោកសំស៊ីអាចវិលមកដើម្បីរកការគ្រប់គ្រងចំណុចមួយទៀតនៅក្នុងករណីមុនបោះឆ្នោតលោកក៏អាចមកដែរនៅក្នុងករណីលោកចង់គេហៅថាបដូរផ្ដាច់ឬក៏ផ្ដាច់ធ្វើបោះឆ្នោតប្រកួតប្រជែងផ្ដាច់ព្រាត់គឺគាត់យកលក្ខខណ្ឌនៃការដាក់ខ្លួនគាត់ជាគេហៅថាឲ្យប្រឈមនឹងការតុលាការអាចជាប់ពន្ធនាគារអីហ្នឹងទៅប៉ុន្តែឲ្យប្រជាពលរដ្ឋដែលគ្រប់គ្រងគាត់ស្រឡាញ់ឬក៏ណិតបោះឆ្នោតជូនគណៈបក្សសង្គ្រោះជាតិដើម្បីដោះស្រាយបញ្ហានេះឬក៏គាត់ដាក់លក្ខខណ្ឌនេះដើម្បីឲ្យអ្នកគ្រប់គ្រងរបស់គាត់ហ្នឹងទោះបីជាគាត់មិនវិលចូលកម្ពុជាក៏ដោយដើម្បីឲ្យគាត់វិលចូលបានគឺទៅបោះឆ្នោតជូនគណៈបក្សជាតិនេះជាលក្ខខណ្ឌដែលគាត់ដាក់ឡើងដើម្បីទាញគោលសម្លេងគ្រប់គ្រងរបស់គណៈបក្សប្រឆាំងហើយបាទការចេញសារាចរមួយនេះវាប៉ះពាល់ផ្លូវអារម្មណ៍ដល់សកម្មជនគណៈបករបស់គាត់ដែរអត់ចារឿងអតីតប្រធានគណៈបកគាត់នេះដែលថានឹងចូលស្រុកបានតែដឹងថាចូលគុកអីចឹងណាខ្ញុំគិតថាការចេញលិខិតលើកលែងហាម5ការវិលចូលរបស់លោកសំស៊ីមកវិញនេះវាមិនប៉ះពាល់ទេវាជាដំណឹងល្អសម្រាប់អ្នកគ្រប់គ្រងឬក៏សកម្មជនរបស់គណៈបកសង្គ្រោះជាតិទេក៏ប៉ុន្តែបើសិនបើលោកសំស៊ីមិនចូលក៏មិនប៉ះពាល់អីខ្លាំងក្លាឬទៅបង្ហាញពីភាពកំសាកទេយើងធ្វើមួយយ៉ាងតាមទស្សនៈដែលខ្ញុំមើលឃើញយីព្រោះគាត់ក៏បានបញ្ជាក់នៅក្នុងកិច្ចសន្យាគាត់ដែរបើសិនបើគាត់ចូលមកដើម្បីស្លាប់ដោយមនុស្សកែម្ល៉េះតែគាត់មានសារៈសំខាន់អីអញ្ចឹងគាត់នៅក្នុងជីវិតរក្សាជីវិតនៅរស់គឺគាត់មានសារៈសំខាន់នេះជាខ្លឹមសារដែលចង់បញ្ជាក់ថាគាត់នឹងមិនវិលចូលទេតែដូច្នេះសកម្មជននយោបាយឬក៏អ្នកគ្រប់គ្រងគាត់នឹងមិនដាក់ទោសឬក៏ចោទប្រកាន់នោះទេខ្ញុំគិតថាមិនដាក់ទោសជំងឺអីធ្ងន់ទៅលើលោកសំស៊ីខ្លាំងខ្លាទេនៅពេលគាត់វិលចូលស្រុកបាទចាមួយសំណួរទៀតនៅក្នុងពេលនេះរបបនយោបាយបានដល់ផ្លូវកែងហើយដែលដំណើរហ្នឹងក៏ឆ្ពោះទៅរកការផ្លាស់ប្ដូរជាវិជ្ជមានដែរអញ្ចឹងតើការលើកលែងការទម្លាក់ចោលនៅកិច្ចសារាចរបញ្ឈប់ការហាមឃាត់ហ្នឹងវាបង្ហាញថាស្ថានភាពធូរស្រាលឬក៏កាន់តែតានតឹងជាងមុនទៀតចាវាគ្រាន់តែមិនធូរស្រាលអីខ្លាំងក្លាទេគ្រាន់តែជាបញ្ហាមួយដែលពុំឲ្យមានបន្ទុកខ្លាំងទៅលើរដ្ឋាភិបាលនៅក្នុងការហាម5សិទ្ធិពលរដ្ឋនៅក្នុងការដើរហើរព្រោះពលរដ្ឋចែកនៅក្នុងរដ្ឋធម្មនុញ្ញមានសិទ្ធិដើរហើរទៅណាទៅណីតែដល់ពេលបិទសិទ្ធិក្នុងការវិលចូលប្រទេសវាមិនអាចទេនេះជាករណីទី1ករណីមួយទៀតយើងមិនឆ្លុះបញ្ចាំងពីភាពធូរស្រាលទាំងស្រុងទេគាត់មានមិនទាន់បានទទួលការលើកលែងទោសឬការចោទប្រកាន់ឬក៏ព្រះមហាក្សត្រប្រទានលើកលែងទោសទេអញ្ចឹងគាត់នៅប្រឈមចំពោះមុខផ្លូវច្បាប់នៅមិនជាច្រើនពីតុលាការដែលនាយករដ្ឋមន្ត្រីប្តឹងនៅឡើយទេខ្ញុំគិតថាមិនទាន់ជាស្ថានភាពធូរស្រាលនៅឡើយទេបាទមួយវិញទៀតលោកពូថាតើចេះគណៈបកប្រឆាំងនៅកម្ពុជាហ្នឹងគណៈបកសង្គ្រោះជាតិហើយមានប្រធានជាលោកកឹមសុខាបច្ចុប្បន្នជាអ្នកដឹកនាំហ្នឹងតើអាចមានផ្លូវណាសម្រាប់លោកសំរងស៊ីអាចចូលស្រុកបានដោយមានការចរចាជាមួយនឹងគណៈបកកណ្ដាលអំណាចទេតើរឿងនេះអាចទៅរួចទេចា៎នៅកម្ពុជារឿងមួយចំនួនវាអាចទៅរួចខុសពីការស្មានរបស់អ្នកតាមដានអ្នកគិតព្រោះយើងឈ្មោះព្រះរាជាអច្ឆរិយៈហ្នឹងវារឿងអស្ចារ្យជាច្រើនដែលកើតឡើងដោយយើងមិនអាចស្មានទុកត្រូវឧទាហរណ៍ថាលោកនាយករដ្ឋមន្ត្រីលោកថាបើសិនបើលោកស្នើលើកលែងទោសលោកសំស៊ីលោកនឹងកាត់ដៃចោលអញ្ចឹងទេអានេះករណីវាធ្វើដូចជាហាក់បិទផ្លូវប៉ុន្តែការស្នើសុំលើកលែងទោសជនណាមួយឧក្រិដ្ឋជនណាមួយមិនចាំបាច់ទាមទារឲ្យមានការស្នើសុំពីនាយករដ្ឋមន្ត្រីទេបានន័យថាព្រះមហាក្សត្រអាចលើកលែងទោសបុគ្គលណាម្នាក់ឬក៏ជនណាមួយបាននៅពេលដែលមានការស្នើសុំនៅក្នុងរដ្ឋធម្មនុញ្ញបានចែងអញ្ចឹងក៏មិនបញ្ជាក់ថាមានការស្នើសុំពីនាយករដ្ឋមន្ត្រីទេក៏ប៉ុន្តែកន្លងមកនាយករដ្ឋមន្ត្រីលោកឆ្លងមានប្រសាសន៍ថាការស្នើសុំលើកលែងទោសត្រូវមានការស្នើសុំពីនាយករដ្ឋមន្ត្រីកន្លែងនេះលោកថាខ្លួនឯងទេក៏ប៉ុន្តែគ្រាន់តែព្រះមហាក្សត្រលោកពុំដែលព្រះអង្គពុំដែលធ្វើបំពានសម្ដីនាយករដ្ឋមន្ត្រីក៏ប៉ុន្តែការស្នើសុំវាអាចពីនាយករដ្ឋមន្ត្រីស្ដីទីអាចពីប្រធាននាយកក៏អាចធ្វើបានឬក៏ប្រធាននាយកក៏អាចធ្វើបានដែរអញ្ចឹងករណីហ្នឹងឬក៏ធានតុលាការកំពូលក៏អាចធ្វើបានដែរអញ្ចឹងយើងមិនបញ្ជាក់ច្បាស់ទេនៅក្នុងរដ្ឋធម្មនុញ្ញបាទអរគុណច្រើនលោកអានសវណ្ណរាដែលបានផ្ដល់សម្ភារដល់វិទ្យុ CMN ចា៎
បាទអរគុណបាទចាជម្រាបលា1979មកឃើញថា38ឆ្នាំហើយមកដល់ពេលនេះគឺស្មើនឹងពាក់កណ្ដាលនៃជីវិតមនុស្សម្នាក់ឃើញថាហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលបន្តក្តោបក្តាប់ស្រុកខ្មែរទាំងមូលនោះមិនដែលឮថ្កោលទោសយួនប្រទេសវៀតណាមដែលថាបានលេបយកដែនដីកម្ពុជាក្រោមពីប្រជាជាតិខ្មែរតាមរយៈអំណាចនៃអាណានិគមនិយមបារាំងនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949នោះទេបកពួកហ៊ុនសែនមានតែអប់រំកូនចៅខ្មែរនៅទូទាំងប្រទេសឲ្យដឹងគុណយួនតពូជដោយយកលេសថ្ងៃរំដោះ7មករាមកធ្វើជាសំអាងពិសេសពួកគេមិនដែលអប់រំបណ្ដុះបណ្ដាលឲ្យកូនខ្មែរបានយល់ដឹងលម្អិតអំពីពងសាវតានៃដែនដីកម្ពុជាក្រោមរបស់ដូនតាខ្មែរយើងនោះទេមានតែបណ្ដោយឲ្យប្រជាពលរដ្ឋខ្មែរក្រោមរងការចោទបន្លំបំភ្លៃថាជាជនជាតិយួនថាជាជនជាតិភាគតិចនិងថាដែនដីកម្ពុជាក្រោមជាដែនដីរបស់ប្រទេសវៀតណាមទៅវិញដើម្បីចង់ដឹងថាតើប្រជាពលរដ្ឋខ្មែរក្រោមដែលជាខ្មែរមានអត្តសញ្ញាណបុគ្គលិកលក្ខណៈខុសពីជនជាតិយួនយ៉ាងម៉េចខ្លះទាំងកត្តាធម្មជាតិសេដ្ឋកិច្ចនិងសង្គមនោះគឺយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់អត្ថបទស្រាវជ្រាវរបស់លោកអនុបណ្ឌិតសឿនជុំជួននាយកប្រតិបត្តិនៃកម្មវិធីសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍប្រចាំកម្ពុជាដែលលោកបានសរសេរនៅក្នុងសារណាជាប់ថ្នាក់អនុបណ្ឌិតរបស់លោកកាលពីឆ្នាំ2013លោកកុសលអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN និងនាងខ្ញុំមឿងទុំសូមអានជូនទាំងស្រុងដូចតទៅនេះលក្ខណៈខុសគ្នានៃអត្តសញ្ញាណរវាងខ្មែរកម្ពុជាក្រោមនិងជនជាតិវៀតណាមខ្មែរក្រោមនិងជនជាតិវៀតណាមគឺជាជនជាតិស្នាដៃពីគ្នាមានមូលហេតុសមរម្យដែលមិត្តអ្នកអានអាចចាក់ចេញពីភាពស្រពិចស្រពិលបានទោះជាយ៉ាងណាមិនទាន់ធ្វើឲ្យមិត្តអ្នកអានអាចកំណត់បានថាអ្នកណាជាខ្មែរក្រោមនិងអ្នកណាជាជនជាតិវៀតណាមនៅឡើយទេដើម្បីអាចកំណត់បានយើងតោងធ្វើសង្កេតទៅលើលក្ខណៈដែលជាប់ទាក់ទងទៅនឹងកត្តានានាដែលអាចញែកដាច់ពីគ្នារវាងជាតិសាសន៍ទាំងពីរក្នុងនោះរួមមានលក្ខណៈទាក់ទងទៅនឹងកត្តាធម្មជាតិសេដ្ឋកិច្ចសង្គមវប្បធម៌និងសាសនាផងដែរខ្ញុំបាននឹងលើកយកកត្តាទាំងនោះមករៀបរាប់ដូចតទៅនេះកត្តាធម្មជាតិលក្ខណៈអត្តសញ្ញាណនៃខ្មែរក្រោមជាប់ទាក់ទងទៅនឹងកត្តាធម្មជាតិនៅក្នុងកត្តានេះអាចនិយាយបានថាដូចគ្នាទាំងស្រុងបើប្រៀបធៀបខ្មែរនៅកម្ពុជាលើកលែងតែកូនកាត់ខ្មែរកាត់ចិននិងខ្មែរកាត់វៀតណាមជាដើមអាចមានលក្ខណៈលៀងក៏មាននិងដូចក៏មានទោះជាយ៉ាងណានៅក្នុងប្រទេសកម្ពុជាមានកូនកាត់ដូចគ្នានេះដែរចំណុចនៃលក្ខណៈពីធម្មជាតិដែលតែងតែជាប់នៅលើតួអង្គនៃខ្មែរសុទ្ធនោះគឺខ្មែរមានសក់ពណ៌ខ្មៅសរសៃសក់ឆ្មាទុនទម្រង់សក់មានស្ថានជាទឹកប្រឡោកអង្កាញ់រង្វើសម្រាប់ដកវែងបាសសក់កាត់ខ្លីល្មមប្រមាណជា5ទៅ10សង់ទីម៉ែត្រនៅផ្នែកខាងចុងសក់រួញក្តោបសន្តានសក់បែបនេះមានស្ទើរតែទូទៅចាស់ទុំនៅខ្មែរក្រោមឲ្យឈ្មោះថាសក់ត្រួយអង្គាដីនិងមានភាពតិចប៉ុណ្ណោះដែលរួញអង្កាញ់ខ្មែរក្រោមមានសម្បូរស្បែកពណ៌ស្រគាំស្រអែមនិងពណ៌ខ្មៅនិងមួយចំនួនតូចមានស្បែកពណ៌សអាចជាកូនកាត់ចិនឬកាត់វៀតណាមខ្លះលក្ខណៈអត្តសញ្ញាណនៅលើផ្ទៃមុខមានចិញ្ចើមវែងមិនហួសកន្ទុយភ្នែកទេមានក្តោងច្រមុះមធ្យមមិនខ្ពស់ក៏មិនទាបពេកនៅចុងក្តោងមិនស្រួចហើយក៏មិនទាបពេកភ្នែកខ្មែរមានប្រស័យខ្មៅនិងមានធាររឹមហាមមានរោមនៅជួរនៅតាមរឹមនៅផ្នែកខាងលើនិងផ្នែកខាងក្រោមភ្នែកត្របកភ្នែកខ្មែរជាទូទៅជ្រលងរាក់នៅចន្លោះត្របកភ្នែកនិងចិញ្ចើមនៅផ្នែកខាងក្រោមនៃត្របកមានខ្សែភ្នាត់ច្បាស់នៅចន្លោះនិងស្របរវាងត្របកភ្នែកផ្នែកខាងក្រោមនិងធ្នេររឹមជួររោមផ្នែកខាងលើសន្តានចិត្តខ្មែរមានសន្តានចិត្តស្មោះត្រង់ទន់ភ្លន់កតញ្ញូជឿលើបុណ្យបាបយោគយល់អធ្យាស្រ័យជឿទុកចិត្តអ្នកដទៃមានមនោសញ្ចេតនាជ្រៅជ្រៅមិនរើសអើងសូត្របូតតែមានទឹកចិត្តក្លាហានតទល់នឹងសត្រូវលក្ខណៈធម្មជាតិនៃអត្តសញ្ញាណជនជាតិវៀតណាមដែលលៀងពីអត្តសញ្ញាណខ្មែរកម្ពុជាក្រោមពណ៌សក់ជនជាតិវៀតណាមជាទូទៅប្រហាក់ប្រហែលនឹងសក់ខ្មែរប៉ុន្តែសរសៃសក់មានទំហំទ្រឹសជាងសក់ខ្មែរនិងមានសន្តានត្រង់រលូនមានសម្បុរស្បែកពណ៌សនិងស្រគាំនៅលើផ្ទៃមុខត្រង់ត្របកភ្នែកស្បែកមានសន្តានតឹងធ្វើឲ្យជ្រលងនៅចន្លោះចិញ្ចើមនិងត្របកភ្នែកមិនច្បាស់រួមទាំងខ្សែភ្នាត់នៅផ្នែកខាងក្រោមត្របកចន្លោះនិងធ្នេររឹមជួររួមភ្នែកខាងលើក៏មិនច្បាស់និងភាគច្រើនគ្មានខ្សែភ្នាត់តែម្ដងក្រៅពីនេះនៅលើផ្ទៃមុខនៅកន្លែងខ្លះទៀតរបស់មនុស្សមានវ័យចំណាស់ភាគច្រើនតែងតែមានអាចរយលេចចេញរៃប៉ាយចំណែកសន្តានចិត្តវិញមានចំណុចច្រើនដែលយើងគិតថាជាលក្ខណៈផ្ទុយពីខ្មែរលក្ខណៈខុសគ្នាកត្តាសេដ្ឋកិច្ចកត្តានេះយើងចង់សម្ដៅទៅលើការប្រកបរបរទទួលទានខ្មែរក្រោមដែលកំពុងរស់នៅលើទឹកដីកំណើតកម្ពុជាក្រោមឬភាគខាងត្បូងវៀតណាមមានភាគច្រើនលើសលប់ជាកសិករប្រកបរបរធ្វើស្រែចម្ការ
ជាមុខរបរតពីបុព្វបុរសរបស់ខ្លួនមិនសល់ទុកមកប៉ុន្តែពេលបច្ចុប្បន្នមនុស្សការចំនួនដីកសិកម្មរួមទៅធ្វើឲ្យកសិករខ្មែរនៅសល់ដីស្រែតិចតួចប៉ុណ្ណោះនិងមួយចំនួនទៀតអស់ដីស្រែជាហេតុធ្វើឲ្យអតីតកសិករខ្មែរមួយចំនួនងាកទៅរកធ្វើរបរតូចតាចនៅក្នុងភូមិទៅវិញមួយចំនួនធំទៀតត្រូវចំណាក់ស្រុកទៅធ្វើជាកម្មករស៊ីឈ្នួលទៅតាមកសិដ្ឋានការដ្ឋានរោងចក្រនានានិងតាមផ្ទះខ្លះនៅពាសពេញអតីតដែនដីកម្ពុជាក្រោមចំពោះខ្មែរក្រោមដែលចូលមករស់នៅក្នុងប្រទេសកម្ពុជាក្រៅពីអ្នកដែលបានចូលរួមក្នុងជួរមន្ត្រីរាជការទាហានប៉ូលីសនិងអង្គការសង្គមស៊ីវិលផ្សេងៗនោះពួកគាត់មួយភាគធំក៏នៅតែប្រកបរបរកសិករធ្វើស្រែចម្ការចិញ្ចឹមសត្វនៅទីជនបទស្ទើរតែគ្រប់ខេត្តស្រុកនៅទូទាំងប្រទេសកម្ពុជារីឯអ្នកដែលរស់នៅតាមទីប្រជុំជនដែលមានទុនបើករបរលក់ដូរខ្នាតមធ្យមខ្លះតូចខ្លះនៅតាមតូបទីផ្សារក៏មាននៅតាមផ្ទះក៏មានចំពោះអ្នកដែលគ្មានលទ្ធភាពរកទីតាំងជាក់លាក់បានពួកគាត់បានដាក់ទំនិញលើរទេះរុញក៏មានរទេះអូសម៉ូតូក៏មានរួចហើយចល័តទៅលក់នៅកន្លែងផ្សេងនិងមួយចំនួនធ្វើជាជាងសិប្បកម្មតុកទូកៅអីជាដើមខ្លះជាងនិងកម្មករសំណង់ខ្លះនិងមួយចំនួនទៀតធ្វើជាកម្មករនៅតាមរោងចក្រផ្សេងផងដែរលក្ខណៈអត្តសញ្ញាណជនជាតិវៀតណាមកត្តាសេដ្ឋកិច្ចជនជាតិវៀតណាមនៅលើដែនដីកម្ពុជាក្រោមពួកគេនិយមប្រកបរបរជួញដូរពិសេសគឺមុខរបរជួញដូរខ្នាតធំមានដូចជាក្រុមហ៊ុនសហគ្រាសធនាគាររោងចក្រនានាសន្តាគារផ្សារទំនើបសួនកម្សាន្តកសិដ្ឋានការដ្ឋានឡាទោះជាយ៉ាងណានៅតាមទីជនបទក៏មានការប្រកបរបរលក់ដូរខ្នាតមធ្យមនិងតូចតាចក៏មាននិងប្រកបរបរកសិកម្មធ្វើស្រែចម្ការចិញ្ចឹមសត្វនិងនេសាទខ្នាតធំមធ្យមលក់ដូរនៅតាមសមុទ្រផងដែរចំពោះជនជាតិវៀតណាមដែលមករស់នៅក្នុងប្រទេសកម្ពុជាមិនខុសពីអ្នករស់នៅលើដែនដីកម្ពុជានោះឡើយពួកគេមានប្រាក់ច្រើនក្រៅពីវិនិយោគដីរាប់សែនហិកតាធ្វើចម្ការកៅស៊ូនៅមានក្រុមហ៊ុនរោងចក្រសហគ្រាសនានាឡាក្រៅពីនេះមានអាហារដ្ឋានភោជនីយដ្ឋានកាហ្វេកែសម្ផស្សម៉ាស្សាខ្នាតធំមធ្យមតូចក៏មានពួកស្រីវ័យក្មេងៗមានសម្រស់ក្រៅពីពួកអ្នកមានសមត្ថភាពដែលអាចធ្វើការនៅក្នុងក្រុមហ៊ុនសហគ្រាសផ្សេងនោះពួកគេច្រើនធ្វើជាសេបម្រើទៅតាមហាងអាហាររាងកសាតូចធំនិងហាងមួយចំនួនដោយដែលបានរៀបរាប់ខាងលើក្រៅពីនេះអ្នកខ្លះមានលក់ទំនិញផ្សេងនិងធ្វើក្រចកនៅតាមទីផ្សារតូចតាចផងដែរចំពោះពួកបរិសុទ្ធមួយចំនួនដែលគ្មានជំនាញការងារនៅការិយាល័យក្នុងក្រុមហ៊ុននានាពួកគេធ្វើជាជាងសំណង់និងបរិសុទ្ធស្ត្រីវ័យកណ្ដាលមួយចំនួនប្រមូលទិញនៅស្តុកលក់របស់ចាស់អេតចាយចំពោះពួកចេញនៅលើទីជនបទភាគច្រើនជាអ្នកនេសាទត្រីនៅបឹងទន្លេសាបនិងសមុទ្រជាដើមលោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីអំបញ្ញមិញលោកអ្នកនាងទើបតែបានស្ដាប់ផ្នែកមួយនៃអត្ថបទសារណារបស់លោកអនុបណ្ឌិតសឿនជំជួនស្ដីអំពីអត្តសញ្ញាណពិសេសនៃបុគ្គលិកលក្ខណៈខុសគ្នារវាងខ្មែរកម្ពុជាក្រោមនិងជនជាតិយួនវៀតណាមសូមរំលឹកជូនថាវិទ្យុ CMN តែងតែផ្សាយជូននៅរៀងរាល់ថ្ងៃប្រហ័សផ្ដោតអំពីសុខទុក្ខនិងប្រវត្តិសាស្ត្រខ្មែរកម្ពុជាក្រោមដែលទាក់ទិនទៅនឹងបញ្ហារស់នៅរបស់ប្រជាពលរដ្ឋខ្មែរក្រោមទាំងនៅក្នុងប្រទេសកម្ពុជាសពថ្ងៃនិងនៅឯដែនដីកម្ពុជាក្រោមបើខ្មែរយើងភាគច្រើនបានយល់ដឹងអំពីទុក្ខវេទនារបស់ខ្មែរក្រោមនៅក្នុងកណ្ដាប់ដៃយួននៅឯដែនដីកំណើតរបស់ខ្លួនគឺកម្ពុជាក្រោមនោះបើបានយល់ច្បាស់លាស់គឺខ្មែរកណ្ដាលជាតិទូទៅនឹងមិនអាចសុខចិត្តបណ្ដោយឲ្យយួនវៀតណាមលេបយកកម្ពុជាកណ្ដាលបានទេពីព្រោះមិនចង់ខ្លាចខ្លួនជាជនរងគ្រោះទី2ដោយខ្មែរកម្ពុជាក្រោមយើងឡើយសូមលោកអ្នកនាងកុំភ្លេចវិលមកតាមដានស្ដាប់កំបីខានពីព្រោះយើងខ្ញុំនៅមានដំណឹងសំខាន់ជាច្រើនជូនជ្រាបបន្ថែមនៅរៀងរាល់ថ្ងៃប្រហ័សមុននឹងវិទ្យុ CMN បញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសាលានិងសហការីទាំងអស់របស់យើងខ្ញុំសូមជូនពរសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់សូមឲ្យប្រកបតែនឹងពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈនិងបដិពានៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ